មកបាយដែរហ្នឹងឡាវនេះបាយឈ្មោះឡាវតែនិយាយមែនយកប្រហែលហើយទៅដល់អំតែលចាំនិយាយមែនយកប៉ះ7ហើយហូនគាត់ស្លាប់ដោយសារជំងឺអេទាំងដៃតាប៉ុណ្ណៃបន្សល់ទុកកូនទាំងពីរអ្នកទៀតចាគឺឈឺខ្លាំងជំងឺអេដូចគ្នាចាពីថាគាត់មិនគាត់មិនទេថាលោកនិយាយមកឲ្យដែរមិនចាំខ្ញុំកូនតែយើងអាចជើងអាចអស់អើយចាំទៀងទេខ្ញុំមិនចាំចៅខ្ញុំខ្ញុំដល់ដូចអាមឡាបត្រាប់ទៅចាំទៀងគេបានពីប៉ុនខ្មែរឯណាទៅលក់បានដល់ឯណាទៅអត់បានអើយមិនធ្វើមិនទេណាស់ណាស់ហើយសុំទៀនគេដល់ណាបាននឹងណាអត់យូរមិនចាំចៅទៅមិនកើតទៅអើយដាច់ជើងដាច់ដៃធៀមអស់ជើងមករៀមអីអត់ស្អាតក្នុងជើងសុំគេងសុំគេឲ្យមករួយមករួយម៉ែមកដល់អ្នកបានគេឲ្យមករួយដល់អ្នកគេឲ្យមករួយយូរមិនចាំចៅសុំទៀងគេហាមហាមធ្វើម៉េចខ្ញុំនឹងមកចៅអើយចៅទាំងពីរទាំងពីរចៅទាំងពីរអើយនិយាយមកចាំមិនរស់ទេចាក់ឡាយចៅអាចទៅចៅកើតមកមិនតានធឹងណដែរវាដាច់មកទាំងម៉ែទាំងឪកូនចៅកើតអីទីវេទនាញោមអីក៏លែងអ្ហ៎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 អ